ងទៅរត់ណាឃើញព្រមមកចាប់ដេញខ្លួនវាខ្លួនគេដាច់ហើយបានចាប់ប្រចាំមកយីសបូមសាំងជីកដល់ឬអបានមកអត់ទៅទេមិនដែលអានមកជ្រៅអូក៏មានអូនីវាលូតពី